អ្នកបោះឆ្នោតជាច្រើនអ្នកនៅក្នុងក្រុងតាក់ខ្មៅរបស់ខេត្តកណ្ដាលនេះបាននាំគ្នាមកការិយាល័យបោះឆ្នោតមួយក្នុងសាលាគិរុកុសលនិងវិក្រតកាខេត្តនេះដើម្បីបានបោះឆ្នោតមុនគេបើទោះបីជាការិយាល័យបោះឆ្នោតមិនទាន់ដល់ម៉ោងបើកទ្វារជាផ្លូវការក៏ដោយ អ្នកស្រីប៊ុតសរឿនជាអាជីវករម្នាក់នៅផ្សារតាក់ខ្មៅនិយាយថានេះគឺជាការបោះឆ្នោតលើកទី5របស់អ្នកស្រីហើយដើម្បីជ្រើសរើសអ្នកដឹកនាំប្រទេសដែលអ្នកស្រីពេញចិត្ត ខ្ញុំចង់បានឲ្យប្រជាធិបតេយ្យប្រទេសរុងរឿងចម្រុងចម្រើនតទៅមុខដល់កូនអនាគតកូនចៅយើងទៅមុខទៀតណាចាខ្ញុំឲ្យ5 7មិនខុសគ្នាប៉ុន្មានពីអ្នកស្រីប៊ុនសារឿនអ្នកបោះឆ្នោតផ្សេងទៀតក៏បានមនីមនីនាំគ្នាចូលរួមបំពេញកាតព្វកិច្ចសម្រាប់លើជោគវាសនាអនាគតប្រទេសជាតិរបស់ខ្លួនដែរលោកក្រៅខុនគឺជាមន្ត្រីរាជការចូលនិវត្តន៍ម្នាក់ ខ្ញុំក៏ជឿជាក់ថាសិលឹកឆ្នោតរបស់ខ្ញុំជាចំណែកមួយចូលរួមនឹងជាតំណាងរបស់ខ្ញុំដែលល្អត្រឹមទៅប្រកបបាទនៅក្នុងការិយាល័យបោះឆ្នោតមួយនៅក្នុងមណ្ឌលខេត្តកណ្ដាលនេះយើងឃើញប្រជាពលរដ្ឋបាននាំគ្នាមកចូលរំរងជួតាំងពីព្រឹកព្រលឹមបាទដើម្បីត្រៀមខ្លួនចូលរួមបោះឆ្នោតនៅក្នុងអាណត្តិទី5នេះដោយពួកគេរំពឹងថាសិលឹកឆ្នោតរបស់ពួកគេនឹងនាំមកនៅការផ្លាស់ប្ដូរដល់ប្រសើរជាងមុននៅក្នុងប
ចំនួនជាង8សែន40000នាក់គណៈបណ្ឌិតយោបាយទាំង8បានដាក់បេក្ខជនប្រកួតប្រជែងដើម្បីដណ្ដើមអាសនៈចំនួន11នៅក្នុងខេត្តនេះក្នុងចំណោមអាសនៈសភាទាំងអស់165បេក្ខជនឈរលេខរៀងទី1របស់គណៈបកប្រជាជនកម្ពុជានៅមណ្ឌលខេត្តកណ្ដាលនេះគឺលោកហ៊ុនសែនក៏បានចូលរួមបោះឆ្នោតនៅព្រឹកនេះដែរ ប៉ុន្តែបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកនេះសម្រាប់អាណត្តិទី5ខាងមុខមិនបានធ្វើអត្ថាធិប្បាយណាមួយដល់ក្រុមអ្នកកាសែតទេសម្តេចកំពឹងបានឈ្នះទេសម្តេចទូជាយ៉ាងនេះក្តីក្រុមអ្នកបោះឆ្នោតវ័យក្មេងមួយចំនួននិយាយថាពួកគេរំពឹងថាសញ្ញាឆ្នោតរបស់ពួកគេលើកនេះ នឹងជួយធ្វើស្ថានភាពនៃការអភិវឌ្ឍប្រទេសជាតិកាន់តែល្អប្រសើរជាងមុនលោកផឹមភិរាគឺជាសាស្ត្រាចារ្យនៃមហាវិទ្យាល័យមួយការអភិវឌ្ឍការពង្រីកធនធានមនុស្សសេដ្ឋកិច្ចកាន់តែប្រសើរឡើងការប្រឆាំងអំពើពុករលួយកាន់តែប្រសើរឡើងហើយប្រជាពលរដ្ឋមានជីវភាពរស់នៅកាន់តែប្រសើរជាងមុន បាននៅក្នុងការិយាល័យមួយទៀតនៅក្នុងមណ្ឌលនៃខេត្តកណ្ដាលនេះរហូតមកដល់ម៉ោង11ថ្ងៃត្រង់នេះយើងឃើញប្រជាពលរដ្ឋនៅតែបន្តនាំគ្នាមកចូលរួមបោះឆ្នោតជាបន្តបន្តបាទហើយដោយអ្នកខ្លះនៅទីនេះបានលើកឡើងថាពួកគេចង់បានអ្នកដឹកនាំមួយដែលល្អហើយចង់ឲ្យមានការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនក្រោយពីការបោះឆ្នោតនេះទៅបាទតែទោះជាយ៉ាងនេះក្តីនៅក្នុងការិយាល័យបោះឆ្នោតមួយក្នុងវត្តតាខ្មៅនេះ
ខ្ញុំបានមកបោះឆ្នោតហើយនឹងក៏ខ្ញុំបានមកអង្គុយមើលសកម្មភាពនៃការបោះឆ្នោតបោះប្រជាពលរដ្ឋយើងនៅកន្លែងហ្នឹងហើយខ្ញុំឃើញភាពមិនប្រក្រតីមួយនៅការយ៉ាឡៃលេខ 74ក្នុងក្នុង ប៉ុន្តែការលើកឡើងនេះត្រូវបានច្រានចោលដោយក្រុមអ្នកសង្កេតការបោះឆ្នោតនិងមន្ត្រីគ្រប់គ្រងការិយាល័យបោះឆ្នោតនេះលោកចឹមសុធីគឺជាប្រធានការិយាល័យបោះឆ្នោតលេខ17នៅមណ្ឌលវត្តតាខ្មៅនេះការបោះគឺយើងឃើញថាមានភាពរលូនច្រើនមិនមានបញ្ហាអ្វីពាក់ព័ន្ធជាធំដុំទេហើយមានចំណុចតូចដែលគាត់គាត់ខ្លះសភៅគូសាគាត់ ក៏អត់មានតសញ្ញាណហើយអត់មានតសញ្ញាណប័ណ្ណសភៅគ្រួសារហើយក្នុងសភៅគ្រួសាររបស់គាត់នឹង
rút thọt bà quán nâng miên phiếp đôi chị thử tắc ấy là bọ khang krom ca nghe nhóm con mơ tư đôi mình ai xanh ở than dù chị ca bàn bà nâng miên bà hai chị mà nẹ pin nẹ còn nó thế mà bạn bắt đầu bây giờ mình chắc chắn mỗi chủng nuốt rụng băng tha sản lực chân nào đã bỏ buộc kế nâng nuôi một nơi phía bởi chùm ràng căn tại khăn chiếc môn nơi bởi tế chết cả đói có kế nơi chăm mơ thả ta nhận dụ bài đại tử tuôn bàn xâm lên quam trô nâng sản lực chân nào đã bỏ bởi chiếc bộ rốt tiếng ổn nâng ai thua ở đây rụng băng rồi bỏ buộc quát khai chứa ca bất đại rưu dàng nà rìa ca bị khai cân đá nhóm sai mùn ní VOA.